បាទសួស្តីលោកគ្រូថ្ងៃនេះយើងមានពិសោធន៍ថ្មីមួយទៀតហើយតន្ត្រីអីធ្លាក់យឺតយឺតបាទយឺតបាទលោកគ្រូប្រហែលជាមានចង្អល់មុននឹងឈានចូលដល់ពិសោធន៍នេះគឺយើងរំលឹកពិសោធន៍យើងមុនខ្លះណាបាទឥឡូវនៅពេលដែលបំរែមរោភ្លុចបាទយើងមើលសំរិទ្ធនេះរបស់ម៉ូប៊ីនហើយនេះគឺជាមេដៃណាហើយនេះគឺជាអំពូលឌីយ៉ូតនៅពេលដែលមានបំរែមរោភ្លុចតើវាអាចកើតមាននៅអ្វីគ្រូណាកាលណាមានបំរែមរោភ្លុចគឺអាចកើតមាននៅចរន្តអគ្គិសនីបាទអញ្ចឹងលោកគ្រូសាក់របងធ្វើទៅមើលតើតើវាអាចកើតមានមែនឬក៏អត់ណាមេដៃនេះបាទសោកបញ្ចូលទៅធ្វើបំរែមរោឲ្យលឿនបន្តិចបាទជាកាលណាចង់ឲ្យវាប្រែប្រួលភ្លុចចុះដកវាបាទបាទដកវាចឹងទៅបាទទៅដកនេះឃើញនេះបាទអំពូលនេះភ្លឺបាទខ្ញុំធ្វើបញ្ជាក់ទៀតបាទបាទអំពូលនេះភ្លឺណាបាទបាទកាលណាមានរំដែងរួលភ្លុចរបស់មេដែកនេះធ្វើឲ្យរបស់ម៉ូប៊ីនេះមានចរន្តអគ្គិសនីទៅធ្វើឲ្យអំពូលនោះភ្លឺអញ្ចឹងនៅពេលដែលរបបខ្សែចម្លងនេះគឺយើងចាត់ទុកជាសូលេនីអ៊ីតបាទបាទណាគ្រូសូលេនីអ៊ីតបាទអញ្ចឹងនេះយើងមានសូលេនីអ៊ីតមួយអញ្ចឹងកាលណាយើងចាប់វានឹងប្រភពចរន្តអគ្គិសនីតើវាអាចคลายទៅវាអាចបង្កើតបាននៅដែនម៉ាញេទិកដែរឬទេបាទនឹងដូចគ្នាដូចគ្នានោះដែរដូចជាសូលេនីអ៊ីតពីមុនដែរបាទបាទបាទគឺបើសិនណាជាភ្ជាប់នេះទៅវាមានចរន្តអគ្គិសនីបាទបាទចរន្តអគ្គិសនីឆ្លងកាត់ចូលឆ្លងកាត់ទៅក្នុងបូប៊ីនបាទបូប៊ីនអញ្ចឹងវាបូប៊ីនហើយបង្កើតឲ្យមានដែនម៉ាញេទិកអញ្ចឹងពិសោបញ្ជាក់មើលលោកគ្រូពិសោបញ្ជាក់មើលតើវាអាចបង្កើតបានជាដែនម៉ាញេទិកមែនឬក៏អត់អឺបាទចាក់នៅពេលប្រាច់ចរន្តគឺវាធ្លាក់វិញណាបាទបាទដាច់វាធ្លាក់វិញបាទបាទបាទចឹងដូច្នេះយើងសរុបមកនៅពេលដែលមានចរន្តឆ្លងកាត់សូលេនីអ៊ីតគឺវាបង្កើតបាននៅដែនម៉ាញេទិកហើយកាលណាដែកគោលនៅក្នុងដែនម៉ាញេទិករបស់សូលេនីអ៊ីតវាคล้ายជាមេដែកអាចឆក់ទាញអាចឆក់ទាញដែកបាទបាទដែកគោលធ្វើធ្វើពីដែកបាទបាទបាទអញ្ចឹងឥឡូវនេះយើងបែរមកចំណុចសំខាន់នៃការពិសោធន៍របស់យើងបែរវាតាក់ទងគ្នានឹងចំណុចទី1ចំណុចទី2នេះដែរបាទបាទអញ្ចឹងឥឡូវលោកគ្រូសាកល្បងទន្លាក់នេះគឺជាមេដែករៀងជាគូបបាទគ្រូចំនួន3ហើយលោកគ្រូសាកទន្លាក់នៅក្នុងបំពង់ធ្យោទៅមើលហើយសង្កេតមើលល្បឿនទន្លាក់របស់វាយ៉ាងម៉េចដែរណាបាទទន្លាក់2-3ដងមើលលោកគ្រូបាទលឿនលឿនអញ្ចឹងសាកដោបាទសាកដោមើលអត់តម្លាក់ក្នុងខ្យល់វិញឥឡូវគូតម្លាក់ក្នុងខ្យល់វិញតម្លាក់ក្នុងខ្យល់លឿនដែរលឿនដែរដូចឥឡូវសាក់តម្លាក់ក្នុងបំពង់ក្នុងដែនគ្រូអាចទូទាយថាល្បឿនវាយ៉ាងដូចមណិចវិញណាបាទមើលតាយកដដែលមេដែកដដែលនេះតម្លាក់ខុសគ្នាព្រោះក្នុងនឹងអត់មានអីដែរដូចគ្នាបាទអញ្ចឹងជាការគិតគ្នាគិតឃើញមកលោកគ្រូអញ្ចឹងថាតាពិតជាស្ដាយឬក៏អត់លោកគ្រូសាក់លបងទៅមើលសាមដងទៀតមើលលោកគ្រូដូចមានអីទៅបាទបាទក្នុងធ្លាក់យឺតបាទ
បាទអញ្ចឹងលោកគ្រូពិនិត្យមើលបំពង់នឹងមើលថាតើមានអីនៅក្នុងនឹងទេដូចអត់មានអីទេមិនក៏បានគេធ្លាក់យឺតទេលោកបាទនេះជាចម្ងល់មួយដែលតាក់ទងនឹងប្រធានបទរបស់យើងដូច្នេះខ្ញុំសូមធ្វើការបញ្យលតាក់ទងទៅនឹងបំពង់នេះគឺយើងចាត់ទុកដូចជាសូលេនីអ៊ុយដែរសូលេនីអ៊ុយដែរណាគ្រូបាទដូចជារបំខ្សែចម្លងដែលរុំជាប់គ្នាអញ្ចឹងអញ្ចឹងនេះដូចនេះណាបាទបាទដូចគ្នានេះបាទដល់ពេលនេះនេះគឺជាមេដៃបាទបាទកាលណាយើងទម្លាក់ទៅវាមានអីបាតុភូតអីកើតឡើងគ្រូមានដឹងទេកាលណាទម្លាក់ទៅអូបងដូចដូចនេះកាលណាមានមេដៃចូលទៅក្នុងហ្នឹងមានបំរែបំរួលភ្លុចកាលណាមានបំរែបំរួលភ្លុចមានភ្លុចមានអាមានចរន្តអគ្គិសនីបាទមានចរន្តកើតឡើងកាលណាមានចរន្តកើតឡើងសួរតើវាបង្កើតដែនម៉ាញេទិករបស់វាទេអូចរន្តអគ្គិសនីអាចកើតដែនម៉ាញេទិកបាទអញ្ចឹងដូចគ្នានេះដែរបំពង់នេះគឺជាសូលេនីអ៊ីតនៅពេលដែលយើងសោកមេដែករបស់យើងចូលអញ្ចឹងវាមានបំរែបំរួលភ្លុចកាលណាមានបំរែបំរួលភ្លុចវាធ្វើឲ្យបំពង់ស៊ីឡាំងរបស់យើងនេះដែលជាសូលេនីអ៊ីតនេះបង្កើតបានជាចរន្តរត់ឆ្លងកាត់វាចា៎ជាងចរន្តបង្កើតបានដែនម៉ាញេទិកម៉ាញេទិកមួយដែលប្រឆាំងនឹងទិសដៅ V របស់វានេះទិសដៅវាណា V នេះគឺមានដែនម៉ាញេទិកមួយប្រឆាំងនឹងទិសដៅហ្នឹងB ខ្ញុំតាំង B B អងអានេះគឺជា B របស់មេមេដែរគឺមាន B អងមួយដែលមានទិសដៅប្រឆាំងនឹងបាទម៉ាញេទិកដែនម៉ាញេទិករបស់មេដែរណាបាទចាអញ្ចឹងធ្វើឲ្យល្បឿនវាគឺថយចុះបាទអា B អហ្នឹងគឺកើតឡើងដោយសារដោយសារតែបំរែបំរួលភ្លុចម៉ាញេទិករបស់មេដែកនេះបង្កើតបានជាចរន្តចរន្តនេះបង្កើតបានជាដែនម៉ាញេទិកដែលមានទិសដៅប្រឆាំងនឹងបុព្វហេតុដែលបង្កើតដែលបង្កើតវាបាទចានេះមេដែកនេះធ្លាក់ចុះមកគឺមានទិសដៅចុះក្រោមបាទជាដៅចុះក្រោមតាមចេញពី N មកបាទចេញពី N មកទិសដៅចុះក្រោមប៉ុន្តែសូលេនីអ៊ីតរបស់យើងបំពង់ទងដែងរបស់យើងនេះបង្កើតដែនម៉ាញេទិកមួយមានទិសដៅផ្ទុយវិញពីបបហេតុដែលបង្កើតវាបាទអញ្ចឹងលោកគ្រូអាចទទួលយកបានទេបាទបាទហើយសញ្ញាធ្វើឲ្យទិសដៅរបស់ទិសដៅរបស់ដែនម៉ាញេទិករបស់វាមានទិសដៅឡើងទៅលើបាទទិសដៅទៅឡើងទៅលើបាទទិសដៅឡើងលើអញ្ចឹងធ្វើឲ្យមេដែករបស់យើងនេះធ្លាក់មកយឺតយឺតយឺតណាលោកគ្រូបាទបាទគេមានន័យធំហូមអា B ទិសដៅរបស់ដែនម៉ាញេទិករបស់មេដែកនេះធំជាងធំជាងដែនម៉ាញេទិករបស់ចរន្តអគ្គិសនីដែលវាបង្កើតបានឲ្យធ្វើឲ្យធ្លាក់យឺតតម្លៃដែនរបស់វាគឺមិនធំជាងទេវាអាស្រ័យអង្កងទេចរន្តកាលណាបំរែបំរួលភ្លុចក្នុងនេះធ្លាក់កាន់តែលឿន E កាន់តែធំ E ឆ្លងកាត់បំពង់កាន់តែធំអញ្ចឹងដែនរបស់វាក៏កាន់តែកើនអញ្ចឹងតម្លៃរបស់វាកាន់តែយឺតទៅយឺតទៅប៉ុន្តែតម្លៃរបស់វានៅតែតូចជាង B របស់មេដែកនឹងដដែលណាបាទដែកបន្តិចរបស់មេដែកនឹងដដែលអញ្ចឹងបានគេធ្វើឲ្យធ្លាក់ទៅយឺតណាបាទយឺតទៅយឺតទៅបាទដោយសារតែវាធ្លាក់កាន់តែលឿនអញ្ចឹងចរន្តអគ្គិសនីកើតឡើងនៅជុំវិញសូលេនអ៊ីតដែលជាបំពង់ទងដែកនេះខ្លាំងណាមានអាំងតង់ទេខ្លាំងអញ្ចឹងវាកើតដែកមកបន្តិចក៏កាន់តែធំដែរដល់កាន់ធំអានេះធ្លាក់មកកាន់តែយឺតទៅយឺតទៅយឺតទៅរហូតធ្លាក់មកដល់ដីចុះយើងអានេះកំពុងទងដៃបាទបាទចុះយើងបាទអាចប្រើបានតែកំពុងទងដៃនឹងមួយឬបានកំពុងផ្សេងទៀតយ៉ាងម៉េចដែរបាទលោកគ្រូអាច
ធ្វើការពិសោធន៍ជាមួយនឹងបំពង់អលុយមីញ៉ូមហើយធ្វើការប្រៀបធៀបមើលថាតើមួយណាវាធ្លាក់លឿនជាងឬក៏ធ្លាក់យឺតជាងហើយស្វាស្វែងរកមូលហេតុអ្វីដែលបណ្ដាលឲ្យវាធ្លាក់លឿនជាងឬក៏យឺតជាងហ្នឹងបាទគិតបើគិតក្នុងណាត់បាទលោកគ្រូបើយើងយកកំពុងអាលីមញូយកមកជំនួសវិញតើវាធ្លាក់លឿនឬធ្លាក់យឺតឬបើធៀបជាមួយនឹងតាមកំណត់ខ្ញុំគិតថាបំពង់អាលុយមីញ៉ូមគឺធ្លាក់លឿនជាងធ្លាក់លឿនជាងបាទធ្លាក់លឿនជាងបំពង់ទងដែរបំពង់ទងដែរនៅរសារភាពយឺតជាងដែរបាទប៉ុន្តែបើយើងធៀបជាមួយនឹងបំពង់ជ័រនេះបំពង់អាលុយមីញ៉ូមធ្លាក់យឺតជាងបំពង់ជ័រធ្លាក់យឺតជាងបំពង់ជ័រអញ្ចឹងគ្រូអាចទៅផ្ទះសាកល្បងរកបំពង់អាលុយមីញ៉ូមហើយពិសោធន៍មើលថាតើវាពិតឬក៏មិនពិត